ទោះនេះខ្ញុំសួនចន្ទថាសូមជូនចម្រៀងមួយបទក្រោមចំណងជើងថាលាហើយប៉ៃលិនចាស់បទនេះដែរជាការសនំពររបស់លោកណុបរិនដែលរស់នៅសហរដ្ឋអាមេរិកនៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាចាស់តាមរយៈបទចម្រៀងនេះដែរលោកក៏សូមផ្ញើជូនបងប្អូននិងមិត្តភ័ក្ដិទូរទស្សនិកជនទាំងអស់សម្ដាប់និងរីករាយទស្សនាដូចតទៅ